បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលតែងតែចំណាយពេលវេលាបាទមើលការ production បាទមាសរបស់ខ្ញុំបាទហើយថ្ងៃនេះមានការប្រែប្រួលច្រើនមែនទែនទាក់ទងនឹងតម្លៃមាសបាទតម្លៃទីផ្សារអន្តរជាតិ$4,700ក្នុង1អោនបើគិតជាតម្លៃលក់នៅទីក្រុងភ្នំពេញ$159,500ក្នុង1គីឡូបើគិតជាតម្លឹងបាទ$5,900បាទ$82ក្នុង1តម្លឹងបាទអញ្ចឹងតកតងនឹងតម្លៃមាសមានការប្រែប្រួលច្រើនបាទដោយសារតែវា affect ទៅដល់ business មួយចំនួនអញ្ចឹងប្រហែលជាបងប្អូននឹងចំណាយពេលវេលាមើលការ prediction ខ្ញុំបន្តិចថាតោះមានអីសួរទេចាមេខ្ញុំចង់សួរសំណួរទៅមេមួយថាបើសិនជាប្រទេសយើងមានសង្គ្រាមហើយលុយដុល្លារឡើងល្អហើយនឹងសេដ្ឋកិច្ចល្អតើមាសឡើងឬក៏ចុះដែរនេះតកតងនឹងសំណួរបើសិនជាមិនមែនតែប្រទេសយើងទេចង់និយាយថាពិភពលោកបើសិនជាពិភពលោកអត់មានសង្គ្រាមបាទហើយលុយដុល្លារឡើងហើយសេដ្ឋកិច្ចពិភពលោកល្អសួរថាមាសឡើងអត់មែនទេចា៎បាទអញ្ចឹងតកតងនឹងចំណុចទាំង3ហ្នឹងបើជាទូទៅគឺមាសនៅតែឡើងចន្លោះពី10ទៅ15%ស្មើនឹង1គីឡូនេះណាបើសិនជាអត់មានសង្គ្រាមហើយសេដ្ឋកិច្ចល្អអត់មានលុយដុល្លារឡើងហ្នឹងក៏ក្នុង1ឆ្នាំឡើង$20,000ដែរអាហ្នឹងជា ranking ធម្មតាបាទហ្នឹងជាធម្មតារបស់មាសគឺអត់មានអីសោះសេដ្ឋកិច្ចល្អពិភពលោកអត់មានសង្គ្រាមលុយដុល្លារឡើងក៏នៅតែឡើងក្នុង1ឆ្នាំពេញគឺ$20,000បាទហើយមានអីបន្ថែមទៀតទេចាំឯបើសម្រាប់ខ្ញុំវិញមានភ្ញៀវដែលគាត់អញ្ជើញមកហាងហ្នឹងគាត់សួរថាហាងថ្ងៃសៅរ៍ថ្ងៃអាទិត្យហាងឆេងមាសអត់ដើរទេតើហេតុអីបានអ្នកលក់គាត់មានហាងឆេងប្រាប់យើងបានតកតងនឹងថ្ងៃសៅរ៍ថ្ងៃអាទិត្យបើសិនជាយើងបិទជាទូទៅថ្ងៃសៅរ៍ម៉ោង5មានន័យថាលេខម៉ាស៊ីនលែងលោតតែអញ្ចឹងយើងយកអាពេលព្រឹកម៉ោង5ហ្នឹងយកមកលក់សម្រាប់ថ្ងៃសៅរ៍ប៉ុន្តែបើថ្ងៃអាទិត្យអត់មានន័យថាយើងយកតម្លៃថ្ងៃសៅរ៍ហ្នឹងលក់ហ្នឹងហើយមានតែយកតម្លៃថ្ងៃសៅរ៍ព្រោះយើងនៅសហរដ្ឋអាមេរិកដូចថ្ងៃនេះយើងថ្ងៃច័ន្ទពេលព្រឹកប៉ុន្តែនៅអាមេរិកនៅថ្ងៃអាទិត្យនៅឡើយទេអញ្ចឹងម៉ាស៊ីននឹងបិទដើរនៅតំបន់អាស៊ីយើងនៅម៉ោង5ព្រឹកបាទអញ្ចឹងយើងយកតម្លៃថ្ងៃសៅរ៍លក់ថ្ងៃសៅរ៍យកតម្លៃថ្ងៃសៅរ៍លក់ថ្ងៃអាទិត្យបាទអត់មានភ្ញៀវគាត់សួរអញ្ចឹងច្រើនណាស់ប៉ុន្តែវាជារឿងមួយងាយស្រួលទេបងប្អូនគួរតែពិចារណាបើសិនជាយើងអត់មានតម្លៃថ្ងៃសៅរ៍ក៏យើងអត់មានតម្លៃថ្ងៃអាទិត្យលក់ដែរប៉ុន្តែយើងយកតម្លៃថ្ងៃសៅរ៍នឹងយកទៅលក់ថ្ងៃអាទិត្យបាទចាមេបើសម្រាប់សំណួរចុងក្រោយរបស់ខ្ញុំវិញគឺមានន័យថាមួយរយៈនេះមានវាប្រែប្រួលលឿនតើវាមានអង្គហេតុអីទៅដែរមែនប្រែប្រួលលឿនមិនចាមានន័យថាវាចុះលឿនឡើងក៏លឿនចាអូខេមានន័យថាតម្លៃមាសចុះលឿនឡើងលឿនបាទពេលដែលមាសឡើងស្មូតហើយមិនមានប្រតិកម្មអីហ្នឹងគឺវាឡើងស្មូតជារឿងធម្មតារបស់វាពេលដែលវាឡើងខ្លាំងហើយចុះមកវិញខ្លាំងហ្នឹងដោយសារមួយរយៈពេលនេះគឺដោយសារពេលដែលលោក Donald Trump បាន announce លោក Kevin បាទជំនួសដោយលោក Powell ហ្នឹងលោក Powell បាទ Jerome Powell គាត់នឹងចេញនៅខែ5បាទជំនួសដោយលោក Kevin ពេលដែលលោក Donald Trump គាត់ announce ភ្លាមមានន័យថាប្រកាសភ្លាមគឺតម្លៃមាសហ្នឹងគឺបានធ្លាក់ចុះខ្លាំងមែនតើលឿនមែនតើក្នុងមួយ30-40នាទីហ្នឹងចុះរហូតដល់$5,500ក្នុង1អោនឯណោះហើយចំណុចទី2ទៀតមុនពិធីបុណ្យចូលឆ្នាំចិនហ្នឹងមាននៅប្រទេសចិននៅសិនចិនមានន័យថាប្រជាពលរដ្ឋគាត់ទិញមាសប៉ុន្តែគាត់មិនមែនទិញយកលុយហើយហុចមាសទៅដូចនៅស្រុកយើងនេះមានន័យថាគាត់ទិញតាមអ៊ីនធឺណិតគាត់ទិញតាម Visa Card ពេលដែលទិញអញ្ចឹងទៅគាត់ឃើញថ្លៃគាត់យកទៅលក់ដល់ពេលយកទៅលក់អាមាសក៏អត់បានអាលុយក៏អត់បានហើយផ្អើលហើយក្រុមហ៊ុនហ្នឹងគឺបានបោកប្រាស់បើប្រជាពលរដ្ឋចិនហ្នឹងអស់លុយច្រើនណាស់មិនមែន1000លាននេះច្រើនដោយសារតែការទិញមាសតាមអនឡាញបាទមានអីបន្ថែមទៀតទេចាអត់មានទេមានអ
ហ្នឹងហើយអញ្ចឹងតម្លៃមានការប្រែប្រួលខ្លាំងមែនតើដូចខ្ញុំបានប្រាប់អតិថិជនម្សិលមិញដែលគាត់មកទិញច្រើនដែរមកទិញប្រហែលជាចូលជិត20គីឡូហើយអ្នកលក់ក៏ច្រើនដែរបើសាំមួយម៉ាត់ទៅមកហ្នឹងមានន័យថាអ្នកលក់ក៏ច្រើនអ្នកទិញក៏ច្រើនម្សិលមិញ50 ហើយអ្នកដែលទិញក៏ខ្ញុំបានប្រាប់ទៅគាត់ដែរថាបើសិនជាហ៊ាទិញចែកទិញចែកត្រូវតែអត់ធ្មត់បន្តិចវាអាចនឹងឡើងវាចន្លោះទង់អាចងើបមកវិញចន្លោះពី3សប្តាហ៍ទៅ4សប្តាហ៍នឹងមាសនឹង stable ឡើងវិញហើយបើថាឲ្យមាសឡើងតែម្ដងអាចចន្លោះរហូតដល់ខែ8ខែ9ណាពីព្រោះឥឡូវនេះនៅប្រទេសចិនកំពុងតែមានភាពវឹកវរទាក់ទងនឹងការទិញតាមអនឡាញហ្នឹងធ្វើឲ្យប៉ះទង្គិចដល់ពិធីបុណ្យចូលឆ្នាំចិនដែរដោយសារតែប្រជាពលរដ្ឋក៏ទិញមាសច្រើនបាទអញ្ចឹងអ្នកខ្លះគាត់បាត់បង់ថវិកាច្រើនអាហ្នឹងទី1ទី2ទៀតធ្វើឲ្យតម្លៃមាសហ្នឹងមានភាពមិនច្បាស់លាស់បាទមិនច្បាស់លាស់នៅពេលបច្ចុប្បន្នហ្នឹងអញ្ចឹងទុកដកឃ្លាប្រហែលជាមួយសប្តាហ៍ទៅ2សប្តាហ៍មាសនឹងមាន stand by ទៅវិញហើយថ្ងៃស្អែកយើងត្រូវនឹងថ្ងៃច័ន្ទនៅសហរដ្ឋអាមេរិកនឹងមានព័ត៌មានមួយជាក់លាក់ជូនទៅដល់ពុកម៉ែបងប្អូនណាដោយសារតែមាសមានការប្រែប្រួលច្រើនបាទសូមអរគុណ